គូឃើញមនុស្សខ្លះគឺអត់ចិត្តហ្មងអត់ចិត្តហ្នឹងគឺអត់ចិត្តមែនតើហ្មងគូបោះគូម្នាក់គាត់ថាមនុស្សបែបហ្នឹងនៅក្នុងឆ្នាំ2017នេះនៅមានជីវិតនៅឡើយទេអ្នកអង្គុយនៅមុខគ្រូហ្នឹងផងកំដឹងអត់ចិត្តទេបងប្អូនអត់ចិត្តហ្មងអត់ចិត្តរឿងសាមញ្ញឯងគ្រូលើកឧទាហរណ៍កុំគិតរឿងវែងឆ្ងាយទី1សំបីតែញ៉ាំទឹកក៏ញ៉ាំមិនអស់ពីដបដែរហើយបើសិនជាញ៉ាំមិនអស់កុំទុកចោលយកទៅញ៉ាំទៀតព្រោះមិនយើងញ៉ាំមិនអស់ពេលហ្នឹងចេញពីកន្លែងហ្នឹងទៅវិញយើងលែងផឹកទឹកមួយជីវិតឯណាមែនទេអញ្ចឹងគឺយើងហូបឲ្យអស់ហេតុអីបានជាយើងហូបអស់វាមិនមែនរឿងទឹកនឹងទេវារឿង mentality គឺរឿងផ្នត់គំនិតយើងទុកទឹកប្រប៉ុណ្ណឹងចោលយើងមានបានគិតថាគេត្រូវបញ្ចេញជាតិពុលប្រមាណដើម្បីចម្រាញ់បានទឹកប្រប៉ុណ្ណឹងឯងដែលជាតិពុលនឹងហោះទៅលើទី2នៅលើពិភពលោកនេះមានមនុស្សមួយចំនួនដែលស្លាប់ដោយសារអត់ទឹកប្រប៉ុណ្ណឹងផឹកឯងបែជាយើងយកទឹកប្រប៉ុណ្ណឹងមកខ្ជះខ្ជាយទៅវិញវាមិនមែនលុយយើងក៏ពិតមែនអាហ្នឹងគឺយើងដឹងយើងថាឯងខ្ញុំទៅខ្វល់ឯងខ្ជះខ្ជាយទៅមិនមែនលុយខ្ញុំណាមែនទេហើយបើក្រុមហ៊ុនយើងឲ្យទឹកយើងហូបអញ្ចឹងហើយយើងមានអេរិយាប័ត្រអញ្ចឹងយើងមានដឹងថាអាទឹកហ្នឹងសិតតែចំណាយអត់យើងមិនមែនអ្នកចេញលុយមែនប៉ុន្តែក្រុមហ៊ុនរបស់យើងអ្នកចំណាយអាការចំណាយវាច្រើនហើយយើងយកមកខ្ជះខ្ជាយវាប៉ះពាល់ដល់ប្រាក់ចំណេញចុងឆ្នាំមកយើងក៏អត់ដែរបានគិតដល់អានោះទេហើយឥឡូវយើងពិចារណាមើលបងប្អូនយើងដល់វ័យប៉ុណ្ណឹងហើយអារឿងអញ្ចឹងអញ្ចឹងឲ្យយើងខ្សោយការគិតអាជំនាញអាការគិតស៊ីជ្រៅរបស់យើងហ្នឹងគឺយើងនៅមានកម្រិតមែនតើហើយបើយើងឆ្លោះមើលខ្លួនយើងថាលោកគ្រូនិយាយអញ្ចឹងខ្ញុំកត់សម្គាល់ដែរខ្លួនខ្ញុំភ័យច្រើនតែអញ្ចឹងហ៊ានតែឆ្លើយប្រប៉ុណ្ណឹងណាយើងកំពុងតែឆ្លើយប្រាប់ពិភពលោកតាគេដល់ឯណាដល់ឯណីហើយឯងដឹងនៅឯណាទេឯងឮទៀតហ៎ណាយល់អូនហ្នឹងអានោះវាច្បាស់អញ្ចឹងឯងលែងខ្លាចអូនចាអាហ្នឹងល្អមកម្ដងបានបន្តិចម្ដងបានបន្តិចម្ដងបានបន្តិចលែងខ្លាចឯងហើយនិយាយឲ្យច្រើនទឹកមុខល្អហើយអាញឹមអីបានហើយប៉ិនគ្រាន់តែជោគជ័យមិនអាចពឹងលើអាញឹមតែមួយមុខទេណាច្បាស់ណាបងប្អូនអាហ្នឹងបាទអញ្ចឹងអាហ្នឹងគឺជារឿងដែលសំខាន់ដែលយើងត្រូវពិចារណាដែលយើងត្រួតពិនិត្យមួយទៀតហើយបើសិនជាគ្រូទៅបកប្រែឲ្យគាត់ទៅរៀនពីគាត់តាមមួយពេលហ្នឹងក៏គ្រូមិនអាចវិវត្តខ្លួនគ្រូបានដែរអញ្ចឹងគ្រូចាប់ដើមរៀនមេរៀនដែលគ្រូរៀនកាលពីសម័យនោះគឺអូបេរេស៊ីបានផ្លាស់ប្ដូរនៅរបៀបគិតរបស់គ្រូពីមនុស្សដែលគិតបែបបរាជ័យមកជាមនុស្សដែលគិតបែបជោគជ័យតែមនុស្សដែលជោគជ័យគេគិតរបៀបម៉េចគេប្រព្រឹត្តរបៀបម៉េចគេសែបគប់បរិយាកាសរបៀបម៉េចគេមានគោលដៅរបស់គេរបៀបម៉េចគេមានភាពជឿជាក់របស់គេរបៀបម៉េចអាហ្នឹងគឺជារឿងដែលសំខាន់ជាគ្រឹះរឹងមាំសម្រាប់ខ្លួនយើងបន្តមកទៀតយើងមានគ្រឹះហើយយើងកុំនៅត្រឹមតែប្រប៉ុណ្្នឹងហងអាហ្នឹងគឺនៅត្រឹមប្រប៉ុណ្្នឹងអត់បានទេយើងមានសុខភាពល្អ
វាគឺជាទ្រព្យសម្រាប់ខ្លួនយើងមួយហើយប៉ុន្តែបើយើងអត់ចំណេះយើងអត់ចំណាញចំណេះចំណាញគឺប្រៀបដូចជាឧបករណ៍ដែលយើងត្រូវយកមកប្រើប្រាស់ដើម្បីឲ្យយើងអនុវត្តនៅគោលដៅរបស់យើងសម្រាប់នៅគោលដៅរបស់យើងអញ្ចឹងគឺបងប្អូនបន្តនៅការរៀនអ្វីដែលថ្មីបើយើងនៅកន្លែងធ្វើការស្រឡាញ់ការងារដែលយើងកំពុងធ្វើចាត់ទុកអ្វីដែលយើងកំពុងធ្វើនឹងជាមុខរបររបស់យើងហើយត្រូវចាត់ទុកថាកន្លែងការងារដែលយើងទៅធ្វើរាល់ថ្ងៃគឺជាសាលារៀនគឺជាសកលវិទ្យាល័យមួយដែលយើងទៅរៀនរាល់ថ្ងៃហើយគេបង់លុយឲ្យយើងទៀតមករៀន AML Soft Skill នេះបង់$245នេះគ្នាយើងខ្លះបង់តិចជាងនឹងបាន discount ទេឆ្នាំ2018អត់មានចុះថ្លៃទេមែនទេព្រោះឥឡូវបងប្អូនបានចុះថ្លៃព្រោះដោយសារនៅក្នុង promotion ឆ្នាំ promotion ដើម្បីឲ្យបងប្អូនយើងបានរៀនសូត្រអីខ្លះបន្ថែមទៀតបាទព្រោះធម្មតាកាលណាគេមិនសូវស្គាល់ចុះតម្លៃតិចតួចអញ្ចឹងឯងបាទឥឡូវគេចូលរៀនច្រើនហើយតាបាទហើយតិចទៀតអ្នកដែលមករៀនមាន system control ទៀតមករៀនមិនបាច់សញ្ញាវត្តមានសញ្ញាអីចឹងច្រើនទេកាន់កាតនិយាយចឹងបាត់កាតគូទៅណាអូខេបាទដោយកាតចរាចរណ៍អញ្ចឹងបាទអញ្ចឹងពេលដែលបងប្អូនមកដាក់តាមអាដេញ box មួយនៅខាងហ្នឹងបងប្អូនឈោតទៅគាត់មកដល់ដាក់ពីមុខវាលោតតិចៗវាចេញឲ្យទាំងអស់ឈ្មោះយើងថ្ងៃខែឆ្នាំកំណើតយើងមកពីខេត្តណារៀនពេលណាយើងរៀនបានប្រមាណនៅសាលប្រមាណហើយចុងក្រោយវាចេញ report នោះចូលទៅក្នុង office នោះគាត់ឲ្យយើងឈោតហ្នឹងវាលោតនៅណោអូអ្នកហ្នឹងរៀនចប់បាត់ណាហើយឈោតឆ្វាច់ហើយគាត់ឈោតឆ្វាច់អូអ្នកហ្នឹងរៀនបាន3 4មេរៀនទេរៀនបានប៉ុណ្ណេះភាគរយទេបាទគាត់ឈោតឆ្វាច់អូអ្នកហ្នឹងតន់បងលុយអស់ណាតាមវាស្រួលចឹងហ៎បាទហើយដល់ពេលយើងឈោតឆ្វាច់ថ្ងៃច័ន្ទក្រោយវាចាប់ដើម alert ចេញមកអូអ្នកនេះគាត់ត្រូវរៀនចប់ហើយត្រូវធ្វើ certificate ឬគាត់របៀបម៉េចអីរបៀបម៉េចអាហ្នឹងគឺវាចេញឲ្យទាំងអស់ចឹងហ៎អញ្ចឹងអាហ្នឹងគឺចូលរួមជាមួយបងប្អូនទាំងអស់គ្នាប៉ុណ្ណឹងណាខ្ញុំសុំ2 3នាទីចុងក្រោយដើម្បីបញ្ចប់គឺបងប្អូនរៀនហើយយើងកុំខ្លាចក្នុងការជួបជាមួយនឹងបុគ្គលដែលជោគជ័យអាហ្នឹងគឺលោកគ្រូបានជម្រាបជូនឯងអ្នកពួកយើងក៏អត់ចេះតែហើយហើយបើយើងដើរទៅខ្សែគប់តែអ្នកអត់ចេះដូចយើងដែរតើយើងបានចេះមកពីណាអូយើងភ័យមិនសូវហ៊ាននិយាយជាមួយអ្នកដតីហើយទៅខ្សែគប់ថាអាពួកម៉ែអញមិនអញហ៊ាននិយាយដែរអាចឹងយើងបាន2នាក់ហើយយើងខ្សែគប់តែអ្នកហ្នឹងអត់ដែរហ៊ានទៅរហូតអ្នកដែរគេគ្រាន់បើជាងយើងទេហើយអ្នកខ្លះក៏ថាគ្រូបើភ័យហើយឲ្យគ្នាទៅមិនអាគ្នាភ័យនោះបានមិនហ៊ានទៅនោះមកជួបបាយមួយទៀតល្អបងប្អូនគូលើកឧទាហរណ៍ដូចហុងគាត់មកជួយការងាររបស់គ្រូអញ្ចឹងឬក៏បងឯងធ្វើការងារផ្នែកមួយគូលើកឧទាហរណ៍ពីលក្ខឲ្យគាត់មកធ្វើការមួយគ្រូគាត់អត់ស្គាល់ network ដែលគ្រូស្គាល់ទេអគ្គនាយកក្រុមហ៊ុនស្ថាប័នគេធំធំចូលសិក្ខាសាលាក្នុង level ខ្ពស់ពស់គាត់អត់ឲ្យស្គាល់គេទេហើយគេមិនអោយគាត់ទៅទេធម្មតានោះហើយគេក៏មិនលក់សំបុត្រដែរមិនអញ្ចឹងប៉ុន្តែបើសិនជាគាត់ទៅគេអាចអញ្ជើញតំណាងក្រុមហ៊ុន2 3គ្រប់2 3នាក់អីទៅអញ្ចឹងគ្រូទៅគ្រូថាអូខេគ្រូទៅម្នាក់ឯងអញ្ចឹងគ្រូអោយកូនសិស្ស2 3នាក់ទៅជាមួយឬក៏អ្នកធ្វើការ2 3នាក់ទៅជាមួយអញ្ចឹងវាមានអ្នកណែនាំវាមានខូតដែលគាត់អាចទៅបានមិនអញ្ចឹងហើយដល់ពេលគាត់ទៅក្នុង level ហ្នឹងទោះបីជាគេមិនស្គាល់គាត់តែគេស្គាល់គ្រូហើយគ្រូអាចណែនាំក
្រុមរបស់គាត់ហ្នឹងទៅកាន់អ្នកតន្ត្រីផ្សេងមិនគេស្គាល់ដែរមិនអញ្ចឹងហើយពេលហ្នឹងគាត់មានមូលដ្ឋានមួយចំនួនគាត់ចេះញឹមដាក់គេគាត់ចេះជំរាបសួរដាក់ជំរាបសួរគេហើយគាត់ចេះសន្ទនាអីតិចតួចវាធ្វើឲ្យគេស្គាល់គាត់ហើយគ្រូនាំគាត់ចូលក្នុងសិក្ខាសាលាហ្នឹងហើយត្រង់ថាគាត់មិនសូវចេះពង្រីកអាហ្នឹងទៀតអាហ្នឹងគឺរឿងរបស់គាត់ណាដែលគ្រូតែនិយាយមួយក្រុមសែលថាគេនាំយើងទៅដល់កន្លែងហ្នឹងហើយដល់បណ្ដុំមនុស្សហ្នឹងហើយបើយើងមិនចេះលក់ទៀតអាហ្នឹងមិនដឹងយើងធ្វើអីទេមែនទេថាពីមុនទៅមិនបានចូលទៅកន្លែងហ្នឹងឥឡូវគេនាំយើងចូលដល់កន្លែងហ្នឹងហើយបើសិនជាយើងមិនចេះលក់យើងមិនចេះនិយាយទៀតមិនចេះទំនាក់ទំនងទៀតអាហ្នឹងមិនដឹងធ្វើអីកើតទេតើទៅរៀនថែមទៀតអាហ្នឹងគឺចំណុចដែលសំខាន់អញ្ចឹងទាំងអស់នេះគូចង់ចែករំលែកបទពិសោធន៍ហ្នឹងទៅដល់គ្នាយើងថាមនុស្សដែលខ្វះភាពជឿជាក់លើខ្លួនឯងហើយចេញមិនរួចអំពីវត្តដាក់នៃសេចក្តីភ័យខ្លាចដោយសារតែអ្នកហ្នឹងគឺអត់មានទិន្នន័យអត់មានព័ត៌មានខ្សោយចំណេះដឹងទូទៅខ្សោយចំណេះខ្សោយជំនាញខ្សោយព័ត៌មានហ្នឹងមធ្យោបាយគឺរៀនណាបងប្អូនបន្តនៃការរៀនបែបហ្នឹងជាប្រចាំស្រាវជ្រាវព័ត៌មានខាងក្រៅឲ្យច្រើនហើយបងតាក់ទងជាមួយសែបគប់ជាមួយអ្នក business ឲ្យច្រើនតិចហើយអ្នកដែលគេមានអភិបាលកិច្ចនៃការគ្រប់គ្រងក្រុមហ៊ុនគេល្អបងត្រូវការចាំខ្ញុំជួយណែនាំប៉ុន្តែខ្ញុំណែនាំឲ្យបងជួបគេហើយរឿងបងទាញប្រយោជន៍គេបានមិនបានវាស៊ីសងលើការប្រស្រ័យតាក់ទងជាមួយបងទៀតរបស់បងទៀតតោះណាខ្ញុំគ្រាន់តែផ្ដល់ឱកាសទេប៉ុន្តែរឿងអ្នកដែលធ្វើឲ្យស្វាយយើងផ្លែគឺដើមស្វាយយើងខ្លួនឯងតែម្ដងបាទអញ្ចឹងអានឹងគឺជាចំណុចដែលសំខាន់ហើយកិច្ចការងារសំខាន់មួយចំនួនទៀតបងប្អូនបន្តនេះរឿងសិក្ខាសាលារឿងសែបគប់នៅក្នុងការងារសង្គមទោះបីជាក្នុងប្រទេសទោះបីជាក្រៅប្រទេសក៏ដោយគឺបងប្អូនបន្តនៅការធ្វើបែបនេះយើងទៅរៀនសូត្រពីគេតាដូចពេលដែលខ្ញុំនៅជាសមាជិកសភាយុវជនពិភពលោកខ្ញុំទៅចែករំលែកឲ្យគេផងប៉ុន្តែខ្ញុំក៏រៀនសូត្រពីគេមកវិញច្រើនដែរហើយសួរថាខ្ញុំទៅនឹងសុទ្ធតែត្រូវឯងមានកំហុសច្រើនណាស់ដែលខ្ញុំបានធ្វើខុសបាទពួកយើងអត់តន់សូវចេះយើងអត់តន់សូវបានជួបគេអញ្ចឹងយើង learn from mistake រៀនសូត្រពីកំហុសយើងបន្តិចម្ដងបន្តិចម្ដងមកថ្ងៃក្រោយទៅយើងកែកំហុសយើងបានច្រើនគឺយើងលែងសូវខុសហើយបាទអញ្ចឹងអានឹងគឺជាការចូលរួមការចូលរួមដើម្បី build confidence យើងមួយទៀតមធ្យោបាយដែលជួយឲ្យយើង gain confidence យើងយកអ្វីដែលយើងរៀនចេះដឹងមួយចំនួនមួយល្មមយើងយកទៅចែករំលែកដល់អ្នកដទៃពោលគឺបង្រៀនដល់អ្នកដទៃឬក៏ចែករំលែកទៅអ្នកដទៃនៅអ្វីដែលយើងចេះតើណាអូនអ្នកនៅជុំវិញអូនឯងមិនតិចជាង10អ្នកទេមែនអត់ទី1អ្នកនៅផ្ទះជាមួយទី2មិត្តភ័ក្ដិទី3អ្នកធ្វើការជាមួយមិនតិចជាង10អ្នកឯងមែនទេមិនបាច់ទៅនិយាយជាមួយមនុស្ស10អ្នកនឹងទេនិយាយជាមួយអ្នកណាដែលគេចង់ស្ដាប់អូនឯងចែករំលែកពីអ្វីដែលអូនឯងបានមករៀនហ្នឹងក្រៅពីជំនាញការងារដែលធ្វើនៅហ្នឹងចែករំលែកទៅគេទៅអាហ្នឹងគឺវាអាចជាយោបល់ដែរយើងនាំគ្នារីកចម្រើនធ្វើឲ្យមនុស្សជុំវិញខ្លួនយើងគេល្អច្រើនទៅគេលែងសូវនាំយើងទៅខូចអូនជួយឲ្យមិត្តភ័ក្ដិដែលនៅជុំវិញខ្លួនយើងគាត់មានគោលដៅគាត់យល់ពីជីវិតស្រឡាញ់ជីវិតឲ្យច្រើនទៅគេលែងសូវនាំយើងទៅផឹកហើយបាទបាទបាទអូខេល្អបាទ good ផ្ទះដៃយកអសាតជូនគាត់បាទហើយ complete និយាយជាមួយសងសាខ្លួនឯងផងព្រោះគេអនាគតប្រពន្ធបាទអញ្ចឹងកាលណាដែលគេចេះកាលណាដែលគេប្រកែគ្រាន់តែគ្រូនិយាយប៉ុណ្ណឹងដឹងគាត់មានសងសានិយាយលេងណាបាទអញ្ចឹងអានឹងគឺជាចំណុចដែលសំខាន់ដែលចូលរួមជាមួយយើងអឺ
នេះគ្រូមានវគ្គបណ្ដុះបណ្ដាលទៅប្រសងទៅសិលវន្តសិលវតីដែរប៉ុន្តែគ្រូក៏រៀនសូត្រពីគាត់មកវិញក៏ច្រើនដែរហើយសែបគប់ជាមួយនឹងបណ្ដាញ